ឯកឧត្តមចៅបុរិននៅជជែកថ្បីវេទិកាសាធារណៈនៅមូលដ្ឋានឃុំត្រពាំងព្រីងស្រុកដំបាយខេត្តត្បូងឃ្មុំឯកឧត្តមចៅបុរិនរដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនាអនុប្រធានក្រុមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋានខេត្តត្បូងឃ្មុំនិងជាប្រធានក្រុមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋានស្រុកដំបែបានអញ្ជើញជាអធិបតីក្នុងវេទិកាសាធារណៈដើម្បីចូលរួមដោះស្រាយបញ្ហាប្រឈមឆ្លើយតបនឹងសំណើនិងសំណូមពរនិងសេចក្តីត្រូវការរបស់ប្រជាពលរដ្ឋនៅមូលដ្ឋានឃុំត្រពាំងព្រីងស្រុកដំបែខេត្តត្បូងឃ្មុំព្រឹកថ្ងៃទី11ខែឧសភាឆ្នាំ2024មានការចូលរួមពីឯកឧត្តមលោកជំទាវថ្នាក់ដឹកនាំថ្នាក់ជាតិនិងថ្នាក់ដឹកនាំថ្នាក់ក្រមជាតិនិងប្រជាពលរដ្ឋប្រមាណជាង200នាក់អាយដាមរដ្ឋមន្ត្រីបានមានប្រសាសន៍ថាវេទិកាសាធារណៈនាឱកាសនេះបានប្រារព្ធឡើងក្រោមម្លប់នៃសន្តិភាពនៃការដឹកនាំដ៏ឆ្លៀវវៃប្រកបដោយគតិបណ្ឌិតរបស់រាជរដ្ឋាភិបាលអាណត្តិទី6ក្រុមការដឹកនាំរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងបានបន្តដឹកនាំដោយរាជរដ្ឋាភិបាលអាណត្តិទី7ក្រុមការដឹកនាំរបស់សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានធ្វើឲ្យប្រទេសឈរលើមាគ៌ាដ៏ត្រឹមត្រូវឆ្ពោះទៅសម្រេចបាននូវចក្ខុវិស័យប្រែក្លាយជាប្រទេសមានចំនួនមធ្យមកម្រិតខ្ពស់នៅឆ្នាំ2030និងបន្តទៅសម្រេចបានប្រទេសមានចំនួនខ្ពស់នៅឆ្នាំ2050ស្របទៅនឹងគោលនយោបាយយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1និងកម្មវិធីនយោបាយអាទិភាពរបស់រាជរដ្ឋាភិបាលទាំង6និងវិធានការគន្លឹះ5ស្ដីពីយុទ្ធសាស្ត្រអភិវឌ្ឍជាតិគោលនយោបាយនិងកម្មវិធីកំណែតម្រង់នានារបស់រាជរដ្ឋាភិបាលដើម្បីជំរុញនៃការអភិវឌ្ឍជាតិឲ្យទទួលបានភាពជោគជ័យប្រកបដោយចីរភាពតាមរយៈនេះដើម្បីប្រែក្លាយជីវភាពរស់នៅរបស់បងប្អូនប្រជាពលរដ្ឋក្រោមការគិតគូរប្រកបដោយគតិបណ្ឌិតរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនបានផ្ដួចផ្ដើមគម្រោងប្រជិះហ្វូណនដេជោដើម្បីតភ្ជាប់ការដឹកជញ្ជូនតាមផ្លូវទឹកពីទន្លេទៅកាន់សមុទ្រប្រវែង180គីឡូម៉ែត្រនិងការបន្តដឹកនាំដ៏ឆ្លៀវវៃរបស់សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតបានបដិញ្ញាចិត្តយ៉ាងមោះមុតដើម្បីជំរុញការអនុវត្តគម្រោងប្រជិះហ្វូណនដេជោនេះឲ្យបានជោគជ័យសម្រាប់ជីវឧត្តមប្រយោជន៍ជូនប្រទេសនិងប្រជាជនកម្ពុជាវេទិកាដ៏មានសារៈសំខាន់នេះបានលើកជាសំណួរសំណូមពរដែលជាតម្រូវការចាំបាច់របស់បងប្អូនប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានក្នុងនោះអាយឧត្តមរដ្ឋមន្ត្រីបានពិនិត្យនិងដោះស្រាយបញ្ហាមួយចំនួនព្រមទាំងបានផ្ដល់ជូនតាមសំណើដែលជាតម្រូវការចាំបាច់របស់បងប្អូនប្រជាពលរដ្ឋនៅនឹងកន្លែងនិងមួយចំនួនទៀតអាយឧត្តមនឹងយកទៅពិចារណាសិក្សាបន្ថែមជាមុនដើម្បីឲ្យមានភាពច្បាស់លាស់និងប្រកបដោយប្រសិទ្ធភាពនាឱកាសនេះអាយឧត្តមចៅបុរិនបានសម្ដែងនូវការកោតសរសើរនិងវិដំឡៃខ្ពស់ចំពោះកិច្ចខិតខំប្រឹងប្រែងរបស់អាយឧត្តមលោកជំទាវលោកស្រីអស់លោកដែលជាថ្នាក់ដឹកនាំនៃរដ្ឋបាលគ្រប់លំដាប់ថ្នាក់និងក្រុមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋានស្រុកដំបៃមន្ត្រីរាជការ2030ដែលបានយកអស់កម្លាំងប្រាជ្ញាស្មារតីសហការសាមគ្គីគ្នាបានយ៉ាងល្អនៅក្នុងការបំពេញតួនាទីភារកិច្ចប្រកបដោយការទទួលខុសត្រូវរហូតឈានទៅសម្រេចបាននូវសមិទ្ធផលនានាជាច្រើនជូនប្រជាពលរដ្ឋក្នុងមូលដ្ឋានសម្ដៅការអភិវឌ្ឍមូលដ្ឋានការលើកកម្ពស់ការផ្ដល់សេវាសាធារណៈនិងការដោះស្រាយឆ្លើយតបនឹងសំណើនិងសំណូមពរនិងសេចក្តីត្រូវការរបស់ប្រជាពលរដ្ឋនៅមូលដ្ឋាននីមួយៗប្រកបដោយប្រសិទ្ធភាពតម្លាភាពនិងគណនេយ្យភាពដើម្បីជំនឿទុកចិត្តរបស់ប្រជាពលរដ្ឋមកលើរាជរដ្ឋាភិបាលកាត់បន្ថយការទទួលទានសារធាតុអំបិលឲ្យបានតិចជាង5ក្រាមក្នុងមួយថ្ងៃឬប្រហែល1ស្លាបព្រាកាហ្វេមានន័យថាបានកាត់បន្ថយការស្លាប់និងពិការភាពដែលបណ្ដាលមកពីជំងឺបេះដូងនិងគ្រោះថ្នាក់សរសៃឈាមខួរក្បាល